បាទបងបងឃើញរូបនេះហ៎ហើយសាកគិតពិចារណាបន្តិចមើលមូលហេតុអីបានជាបញ្ហានឹងកើតឡើងខ្ញុំឲ្យពីរចំណុចដើម្បីឲ្យបងប្អូនអរគ្នាគិតទី1គឺប្រើប្រាស់លើបន្ទុកដែលបងប្អូនអរគ្នាស្គាល់ថាប្រើលើអំពែចំណុចទី2គឺការដំឡើងមិនបានត្រឹមត្រូវចម្លើយគឺដំឡើងមិនបានត្រឹមត្រូវអំណះអំណាងផុសតាំងគឺបងបងអាចទៅរកមើលតាមការងាររបស់បងអឺទៅសេបានចំណុចទី1គឺគាត់អត់ដែលអូសខ្សែអាលុយមីញ៉ូមមកចាប់ជាមួយ disjoncteur ដល់តែទេគាត់តែងតែប៉ងខ្សែកន្លះម៉ែត្រឬក៏2ជាអាមដើម្បីអាចមកចាប់បានជាមួយ disjoncteur ហើយខ្សែនោះគឺជាខ្សែប្រភេទតុងដែងមិនមែនជាខ្សែអាលុយមីញ៉ូមទេគឺដាច់ខាតគឺអត់ចាប់ direct ជាមួយ disjoncteur ទេខ្សែអាលុយមីញ៉ូមណាបាទហើយចំណុចមួយទៀតខ្សែអាលុយមីញ៉ូមគឺបងបងអាចចាប់បានជាមួយប្រភេទនេះដោយប្រភេទមានកោសនេះខ្ញុំនឹងបង្ហាញកោសពីរប្រភេទដល់បងបងទាំងគ្នាបងបងឃើញក្នុងដៃខ្ញុំមកឯងបាទកោសពីរនេះជាកោស35ក្រេដូចគ្នាអានេះប្រើជាមួយខ្សែប្រភេទតុងដែងអានេះប្រើជាមួយខ្សែអាលុយមីញ៉ូមបងមកឃើញឯងវាខុសគ្នាប៉ុណ្ណាអញ្ចឹងនៅពេលដែលបងបងយកចាប់ជាមួយ MCCB ប្រភេទនេះបាទអញ្ចឹងយើងអាចចាប់បានមកនេះណាអាហ្នឹងយើងអាចចាប់ direct បានជាមួយលុត្រាដែលបងបងមានកោសប្រភេទនេះហេតុអីដោយសារអីខ្សែអាលុយមីញ៉ូមគឺអត់អាចចម្លងកម្ដៅបានល្អឬចម្លងចរន្តអគ្គិសនីបានល្អដោយប្រភេទអឺខ្សែតុងដែងទេអញ្ចឹងហើយបានខ្សែប្រភេទអាលុយមីញ៉ូមវាមានតម្លៃទាបជាងខ្សែតុងដែងឆ្ងាយបាទចំណុចហ្នឹងបងបងគួរតែយល់ហើយហើយខ្ញុំគិតថាបងបងនឹងមានចម្ងល់មួយទៀតហើយបើសិនជាប្រើប្រាស់លើអំពែហេតុអីក៏ disjoncteur នឹងវាអត់លោតផ្ដាច់មិនមែន disjoncteur ខូចទេណាបាទចំណុចទី1 disjoncteur នឹងអត់លោតទេដោយសារអីនៅពេលដែលចម្លងជាមួយខ្សែអាលុយមីញ៉ូមនេះវាមិនបានលើអំពែទេតែវាលើសកម្ដៅនៅពេលដែលវាកាន់តែចម្លងខ្លាំងវាកម្ដៅកាន់តែឡើងបាទកាលណាកាន់តែឡើងខ្លាំងក៏ខ្សែវាកាន់តែបាត់បង់គុណភាពកាលណាបាត់បង់គុណភាពអំពែគឺឆ្លងកាន់តែតិចកម្ដៅកាន់តែឡើងខ្លាំងធ្វើឲ្យខ្សែនឹងឆេះចឹងហើយកើតជាអគ្គិភ័យឡើងបាទឆាប់ឆេះដោយអត់មូលហេតុហើយ disjoncteur អត់លោតបិទមិនមែន disjoncteur ខូចទេគឺចំណុចនៅត្រង់ហ្នឹងដោយសារយើងតម្លើងអត់បានត្រឹមត្រូវកម្ដៅហួសកំណត់ខ្សែដែលទ្របានខ្សែជាទូទៅគេដាក់ត្រឹម70អង្សាសេបើលើសពីហ្នឹងខ្សែនឹងឆេះហើយហើយ disjoncteur វាស្គាល់តែអំពែឆ្លងកាត់វាតែប៉ុណ្ណោះបើសិនជាចម្លងលើសពីអ្វីដែលវាកំណត់ទើបវាលោតផ្ដាច់ដែល disjoncteur នៅខាងលើ disjoncteur គេតែងដាក់ឲ្យមាន 10C មាន 10D អញ្ចឹងទៅបាទគេដាក់ D10 ឬ C10 អាហ្នឹងតាក់ទងមួយ disjoncteur ផ្សេងទៀតខ្ញុំអត់និយាយទេអញ្ចឹងខ្ញុំនិយាយជាមួយតែការប្រើប្រាស់ខ្សែតែប៉ុណ្្នឹងឯងដើម្បីអាចប្រើប្រាស់បានល្អត្រឹមត្រូវសូមបងប្អូនអរគ្នាមើលឲ្យបានច្បាស់អញ្ចឹងសម្រាប់ខ្សែអាលុយមីញ៉ូមมันអាចយកមកចាប់ direct ដោយរូបនឹងបានទេអញ្ចឹងបងបងអាចប៉ងខ្សែប្រភេទតុងដែងបន្ថែមដើម្បីអាចចាប់ចូលជាមួយ disjoncteur បានហើយបើសិនជាចង់ចាប់ direct សូមប្រើប្រភេទកោសនេះហើយយកមកចាប់ប្រភេទនេះបានចម្លងបានអញ្ចឹងវីដេអូហ្នឹងមានប៉ុណ្្នឹងឯងបើសិនជាគិតថាវីដេអូនេះមានប្រយោជន៍អាច share មួយបានអញ្ចឹងអរគុណច្រើនបងប្អូនគ្នា។